កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនូមូកេមន្ទីរព្យាបាលថ្មីប្រចាំបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអសកីណាកីណាមួយសម្រាប់ការជួយចុកចាប់មួយកីណាគ្របសម្រាប់ជួយចុកចាប់ពេលមករដូវស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈរូម៉ានីឋានតាយាជាឋានសួរត្រូពិចសម្រាប់លោកអ្នកអង្គការស៊ីប៉ាមានសិភ័យច្រើនប្រភេទសម្រាប់អ្នកអានគ្រប់វ័យស៊ីប៉ាណូមូកេផ
ធនាគារអេស្លីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តនិងសកលវិទ្យាល័យអាស៊ីអឺរ៉ុបវគ្គថ្មីចូលរៀនថ្ងៃទី17ខែកញ្ញាឆ្នាំ 2014 អរុនសួស្តីលោកលោកស្រីនាងកញ្ញា សូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយអឹមរចនាសាលាក្តីខ្មែរក្រហមមានចៅក្រមអន្តរជាតិថ្មីសង្គមស៊ីវិលបន្តជជែកគ្នារឿងសេចក្តីព្រៃច្បាប់ស្តីពីកលច្បាប់អភិបាលខេត្តដ៏មានជាងគេរបស់ឥណ្ឌូនេស៊ីជាប់ទោសពីបទពុករលួយនាយករដ្ឋមន្ត្រីកាណាដាធ្វើទេសនកិច្ចផ្លូវការនៅអង់គ្លេសដើម្បីពាណិជ្ជកម្មនិងបញ្ហាអ៊ុយក្រែន លោកស្រីក្លូឌីហ្វីនជនជាតិអូទ្រីសគឺជាចៅក្រមអន្តរជាតិថ្មីនៃអង្គជំនុំជម្រះសាលាដំបងនៃសាលាក្តីខ្មែរក្រហមនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាក្តីខ្មែរក្រហមចុះថ្ងៃច័ន្ទទី1កញ្ញាម្សិលមិញលោកស្រីចៅក្រមក្លូឌីហ្វីនបានបម្រើការងារជាចៅក្រមអន្តរជាតិបម្រុងនៅសាលាក្តីខ្មែរក្រហមចាប់តាំងពីឆ្នាំ2006មកម្លេះហើយលោកស្រីត្រូវបានតែងតាំងជាចៅក្រមជំនួសលោកស្រីចៅក្រមសិលវីខាត់រៃស ការតែងតាំងនេះមានសុពលភាពចាប់តាំងពីថ្ងៃទី1ខែកញ្ញាតទៅនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាក្តីខ្មែរក្រហមអំពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោចបសបានរៀបចំការបោះឆ្នោតដែលទទួលរងការរិះគន់នេះបានជូនដំណឹងនៅថ្ងៃច័ន្ទម្សិលមិញអំពីការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2014ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតដែលនឹងត្រូវចាប់ផ្ដើមពីថ្ងៃទី1ដល់ថ្ងៃ
អ្នកដែលពុំធ្លាប់ចុះឈ្មោះបោះឆ្នោតអ្នកទើបអ្នកដែលពុំធ្លាប់ចុះឈ្មោះបោះឆ្នោតអ្នកទើបគ្រប់អាយុបោះឆ្នោតនិងអ្នកដែលពុំមានឈ្មោះក្នុងបញ្ជីបោះឆ្នោតកន្លងមកអាចទៅសុំចុះឈ្មោះបោះឆ្នោតបានដោយផ្ទាល់នៅតាមសាលាឃុំសង្កាត់ដែលខ្លួនកំពុងរស់នៅហើយត្រូវភ្ជាប់ទៅជាមួយនៅឯកសារនានាដែលអាចបញ្ជាក់បានអំពីអត្តសញ្ញាណសញ្ជាតិខ្មែរអាយុនិងទីលំនៅក្នុងឃុំសង្កាត់ ពាក់ព័ន្ធនឹងការបោះឆ្នោតដែរសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតនៅថ្ងៃច័ន្ទម្សិលមិញបានបើកធ្វើកិច្ចពិភាក្សាទុកមូលមួយស្តីពីការបង្ហាញដោយសង្ខេបនៃបទបញ្ញត្តិសំខាន់ៗនៅក្នុងសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃកោចបោកិច្ចពិភាក្សានេះបានផ្ដោតទៅលើបញ្ញត្តិផ្សេងៗដែលតាក់ទងទៅនឹងការប្រកាសនិងតែងតាំងសមាជិកកោចបោថ្មីដែលជាការព្រមព្រៀងការចេញពីការសម្របសម្រួលរវាងគណៈបកនយោបាយ
ថ្ងៃទី1ខែកញ្ញានេះបានបើកធ្វើកិច្ចពិភាក្សាតុកមូលមួយស្ដីពីការបង្ហាញដោយសង្ខេបនៃបទបញ្ញត្តិសំខាន់ៗនៅក្នុងសេចក្តីព្រៀងច្បាប់ស្ដីពីការរៀបចំនិងប្រព្រឹត្តនៃកោះជបនៅសន្តិការអ៊ីនហ្វារីក្រុមអង្គការសង្គមស៊ីវិលបានលើកយកបញ្ហាលេខាធិការដ្ឋានមកពិភាក្សាដោយផ្ដោតទៅលើសេចក្តីស្នើច្បាប់ដែលព្រៀងឡើងដោយសង្គមស៊ីវិលត្រូវបាននិយាយលម្អិតពីគណៈកម្មការជ្រើសរើសអគ្គលេខាធិការអគ្គលេខាធិការរង
ការចែងពីបបិសិទ្ធនិងស្វ័យយត្តភាពហេរញ្ញវត្ថុរបស់កោជបក៏ត្រូវបានលើកយកមកបង្ហាញផងដែរលោកហងពុធានាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតនេះវិញបានលើកពីការបង្កើតគណៈកម្មការគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយរដ្ឋអំឡុងពេលមានការបោះឆ្នោតដែលមានសមាជិកមកពីផ្នែកពាក់ព័ន្ធនានាមានតំណាងកោជបតំណាងគណៈបកនយោបាយដែលមកពីរដ្ឋាភិបាលនិងបកនយោបាយដែលមានអសនៈនៅក្នុងរដ្ឋសភា លោកកុលបញ្ញានាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតខុងហ្វ្រែលបានថ្លែងឲ្យដឹងថា
ជាអតិបរមាសម្រាប់គណៈបកជាប់ឆ្នោតទាំងពីរសូមបញ្ជាក់ថាការជជែកគ្នារបស់អង្គការសង្គមស៊ីវិលសេចក្តីព្រៀងច្បាប់ស្តីពីការរៀបចំនិងប្រព្រឹត្តទៅនៃកោជបបានធ្វើឡើងបន្ទាប់ពីគណៈបកនយោបាយជាប់ឆ្នោតទាំងពីរគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានព្រមព្រៀងនយោបាយគ្នាកាលពីពេលថ្មីៗនេះលើការរៀបចំកោជបតាមរូបមន្តបួនអ្នកមកពីគណៈបកមកខាងនិងបុគ្គលទី9ជាបុគ្គលឯករាជ្យ គោលនយោបាយជាតិនិងផែនការសកម្មភាពស្តីពីការគាំពារនិងអភិវឌ្ឍកុមារតូចនៅកម្ពុជាត្រូវបានប្រកាសឲ្យប្រើប្រាស់ជាផ្លូវការហើយនៅថ្ងៃច័ន្ទថ្ងៃទី គោលនយោបាយជាតិនិងផែនការសកម្មភាពឆ្នាំ2019-2018ដែលត្រូវបានប្រកាសឲ្យប្រើនៅពេលនេះត្រូវបានតាក់តែងឡើងក្រោមការសម្របសម្រួលរបស់ក្រសួងអប់រំនិងមានកិច្ចសហប្រតិបត្តិការពីក្រសួងនិងស្ថាប័នចំនួន10ផ្សេងទៀតគោលនយោបាយនេះសំដៅលើកស្ទួយកុមារតូចដែលមានចំនួនប្រហែល1លាននាក់ឬស្មើនឹងជាង11%នៃប្រជាជនសរុបយោងតាមតួលេខដែលផ្សាយដោយក្រសួងអប់រំនិងអង្គការយូនីសេសនៅកម្ពុជាមានកុមារតូចក្រោម6ឆ្នាំ 60%មានបញ្ហាក្រិនកុមារ20%មានទម្ងន់មិនគ្រប់កុមារ11%មានសភាពស្គមស្គាំងក្រៅពីនោះកង្វះអាហារូបត្ថម្ភមានជាប់ពាក់ព័ន្ធទៅនឹងការស្លាប់របស់កុមារជាង6000បួនរយករណីជារៀងរាល់ឆ្នាំមានកុមារតូចពី3ទៅ5ឆ្នាំតែ31%ប៉ុណ្ណោះដែលបានចុះឈ្មោះចូលរៀនក្នុងកម្មវិធីអប់រំកុមារតូចក្នុងហេតុផលនេះហើយបានជាគណៈកម្មាធិការជាតិគាំពារនិងអភិវឌ្ឍកុមារតូចត្រូវបានបង្កើតឡើងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យម
ដែលបានអំពាវនាវឲ្យរដ្ឋាភិបាលសន្តិភាពនៅក្នុងប្រទេសកម្ពុជាដែលជាមូលដ្ឋានគ្រឹះនៃការគិតគូរអំពីគោលនយោបាយផ្សេងៗលោកអះអាងថាប្រសិនបើស្រុកមានសង្គ្រាមបបោគេមិនអាចនិយាយអំពីអាហារូបត្ថម្ភដល់កុមារបានទេលោកបានលើកឧទាហរណ៍ពីសង្គ្រាមនៅស៊ីរីអ៊ីរ៉ាក់និងលីប៊ីជាដើម ដែលធ្វើឲ្យកុមារជាច្រើនរងគ្រោះទាំងផ្លូវកាយនិងផ្លូវចិត្តគោលនយោបាយថ្នាក់ជាតិដែលត្រូវបានប្រកាសឲ្យប្រើនៅពេលនេះមានគោលដៅផ្តល់ការគាំពារដល់ខួរក្បាលរបស់កុមារដែលកំពុងតែមានការអភិវឌ្ឍគាំពារដល់ការរៀនសូត្រឡើងថ្នាក់របស់កុមារឲ្យបានទាន់ពេលវេលានៅក្នុងប្រព័ន្ធអប់រំនិងលើកកម្ពស់សុខភាពទាំងផ្លូវកាយនិងផ្លូវចិត្តរបស់កុមារពេញមួយជីវិតរបស់ពួកគេក្នុងនាមជាទំពាំងស្នងឫស្សី ហើយញាតិរបស់ប្រជាពលរដ្ឋមានចំនួនដីធ្លីនៅខេត្តបាត់ដំបងប៉ៃលិននិងមន្ទីរមានជ័យយកទៅដាក់នៅខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីនៅក្រុងភ្នំពេញត្រូវបានរៀបរៀងដោយកងកម្លាំងមានសមត្ថកិច្ចនៅព្រឹកថ្ងៃច័ន្ទទី1កញ្ញាក្រោយពីដាក់ញាតិនៅខុទ្ទកាល័យលោកហ៊ុនសែនមិនបានសម្រេចក្រុមប្រជាពលរដ្ឋបានបន្តដំណើរទៅដាក់ញាតិនៅរដ្ឋសភាទៀតលោកស្រីច័ន្ទហឺប្រាប់វិទ្យុបរិញ្ញត្តិរជាតិន
ដោយសារស្រ័យបញ្ហានេះនៅក្នុងរយៈពេលមួយខែនៅថ្ងៃច័ន្ទម្សិលមិញដែរប្រជាពលរដ្ឋបានរងការប៉ះពាល់ពីការអភិវឌ្ឍផ្លូវដែកក្រោមជំនួយពីធនាគារអភិវឌ្ឍន៍ ដោយមានការតវ៉ាពីអ្នករងការប៉ះពាល់ក្នុងគម្រោងអភិវឌ្ឍផ្លូវដែកប្រមាណ200នាក់នៅពីមុខទីស្នាក់ការរបស់ខ្លួនធនធានគីអភិវឌ្ឍអាស៊ីADB បានអញ្ជើញតំណាងប្រជាពលរដ្ឋ4នាក់មកពីសហគមន៍ផ្សេងគ្នាឲ្យចូលជួបដើម្បីពិភាក្សាពីអ្វីដែលពួកគេចង់បានអ្នកស្រីនេះសន្តោបានឲ្យដឹងបន្ទាប់ពីជំនួបមួយថាកន្លងមកខាងសហគមន៍បានលេចឮព័ត៌មានចចាមអារ៉ាមជាច្រើនជុំវិញការអភិវឌ្ឍផ្លូវដែកដែលហួសពីគម្រោងរបស
ដោយសារពួកគេបានលឺព័ត៌មានពីដំបងថាគម្រោងនេះប៉ះពាល់ដីចម្ងាយពីអាក់ផ្លូវរថភ្លើងប្រវែង3ម៉ែត្រកន្លះតែក្រោយមកមានព័ត៌មានថាដីដែលប៉ះពាល់នោះមានប្រវែងលឺពីនេះទៅទៀត ដោយយល់ថាក្នុងឋានៈជាម្ចាស់ជំនួយភាគីធនធានគីអេឌីប៊ីអាចមានព័ត៌មានលម្អិតអំពីគម្រោងអភិវឌ្ឍផ្លូវដែកនៅកម្ពុជានោះឬប្រជាសហគមន៍នៅតែទទួលចង់ទទួលបានព័ត៌មានអំពីគម្រោងលម្អិតនោះពីធនធានគីអភិវឌ្ឍអាស៊ីទោះបីជាយ៉ាងនេះក្តីជំនួបរវាងប្រជាសហគមន៍និងតំណាងអេឌីប៊ីនៅព្រឹកថ្ងៃច័ន្ទនេះមិនទទួលបានលទ្ធផលអ្វីនោះទេដោយសារគ្មានវត្តមានរបស់តំណាងរដ្ឋាភិបាល ភិក្ខុទាំងពីរបានសម្រេចឲ្យមានការប្រជុំលើកក្រោយដោយមានការចូលរួមពីអន្តរក្រសួងភិក្ខុធនធានគីអេឌីប៊ីបានបញ្ជាក់ថាផលប៉ះពាល់ចំណាយពីអាក់ផ្លូវរថភ្លើងប្រវែង3ម៉ែត្រកន្លះដែលជាគម្រោងរបស់ខ្លួននោះបានដោះស្រាយរួចរាល់ហើយដូច្នេះគម្រោងក្រៅពីនេះគឺជាសមត្ថកិច្ចរបស់អន្តរក្រសួងចំណែកឯភិក្ខុធនធានគីនឹងធ្វើជាអ្នកសម្របសម្រួលក្នុងការចរចាគ្នានាពេលខាងមុខនេះគូបញ្ជាក់ថា នេះគឺជាការតវ៉ាលើកទី4ហើយរបស់សហគមន៍ដែលរងការប៉ះពាល់ពីការអភិវឌ្ឍផ្លូវរថភ្លើងនេះបើតាមការលើកឡើងរបស់ប្រជាសហគមន៍ប៉ុន្តែពួកគេនៅតែមិនទាន់ទទួលបានចម្លើយច្បាស់លាស់ពីអាជ្ញាធរនៅឡើយទេយើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសឥណ្ឌូនេស៊ីលោកស្រីរ៉ាទូអាទូតស៊ូស៊ីយ៉ាស ជាស្ត្រីដំបងគេដែលមានទូនីតិជាអភិបាលខេត្តនិងក៏ជាស្ត្រីដំបងគេដែរដែលបានទទួលការកាត់ទោសពីបទប្រព្រឹត្តអំពើពុករលួយអភិបាលខេត្តស្ត្រីដែលជាអ្នកតំណាងត្រកូលអ្នកនយោបាយដ៏មានអំណាចបំផុតនៅឥណ្ឌូនេស៊ីរូបនេះត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ4ឆ្នាំពីបទបានយកលុយទៅសូកប៉ាន់អតីតប្រធានតុលាការធម្មនុញ្ញក្នុងចំនួនប្រដាល់តកតងទៅនឹងការបោះឆ្នោតយើងស្ដាប់អៀងសុកមិញ មានអាយុ50ឆ្នាំជាអភិបាលខេត្តបានតិននៃកោះជ្វាដ៏មានជើងពាររបស់ឥណ្ឌូនេស៊ីលោកស្រីអារ៉ាទូអាត់ទូតសូស៊ីយ៉ាសត្រូវបានតុលាការប្រឆាំងនឹងអំពើពុករលួយក្រុងចាកាតារកឃើញថាបានយកលុយ1លានរូពីទៅសូកអតីតប្រធានតុលាការធម្មនុញ្ញលោកអាគីនមូឆានៅប្រទេសសិង្ហបុរីកាលពីឆ្នាំ2013ឲ្យលុបចោលលទ្ធផលបោះឆ្នោតនៅខេត្តបានតឹងពីព្រោះមនុស្សចំណិតនៅក្នុងគ្រួសារលោកស្រីជាអ្នកចាញ់ប្រៀប អតីតប្រធានតុលាការធម្មនុញ្ញវិញដែលកាលពីខែមិថុនាបានត្រូវតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទប្រព្រឹត្តអំពើពុករលួយទួលប្រាក់សំណូកជាថ្នូរនឹងការសម្រេចសាលក្រមតាក់ទងទៅនឹងរឿងក្តីបោះឆ្នោតជាច្រើនមានជាអាចរឿងក្តីត្រកូលរូស៊ីយ៉ាស៊ីអែងតុលាការប្រឆាំងនឹងអំពើពុករលួយបានបើកកាយសវនាការប៉ុន្តែក្នុងករណីលោកស្រីអភិបាលខេត្តនេះរដ្ឋអាជ្ញាហាក់ដូចជាមិនសូវតឹងតែងខ្លាំងដោយទាមទារដាក់ទោសលោកស្
ក្នុងចំណោមប្រទេសសរុបទាំង8ត្រកូលនេះគឺជាតំណាងពូជពងអ្នកនយោបាយដែលបានជួយស្ថាបនាឥណ្ឌូនេស៊ីឲ្យត្រដែតឡើងក្រោយពីរបបផ្ដាច់ការស៊ូហាតូរលំរលាយទៅក្រោយអំពីរឿងអាស្រូវពុករលួយមួយនេះរុស្ស៊ីយ៉ាគឺជាត្រកូលដ៏មានឥទ្ធិពលនិងអំណាចបំផុតប្រចាំតំបន់បើតាមអង្គការតម្លាភាពអន្តរជាតិ ត្រូវពីកងទ័ពនិងក៏មានឆន្ទៈចង់បង្កើនឥទ្ធិពលកងទ័ពនៅក្នុងឆាកនយោបាយផងដែរលោកនរិន្ទ្រមូឌីនាយករដ្ឋមន្ត្រីឥណ្ឌាវិញបានផ្ដាំទស្សនកិច្ចក្រៅប្រទេសលើកទី1រយៈពេល5ថ្ងៃនៅប្រទេសជប៉ុនចាប់តាំងពីថ្ងៃសៅរ៍ទី31ខែមករានៅថ្ងៃចន្ទម្សិលមិញនាយករដ្ឋមន្ត្រីឥណ្ឌានិងសមាភិកជប៉ុនលោកស៊ីនហ្សូអាបេបានពិភាក្សាគ្នាយ៉ាងស៊ីជម្រៅនៅក្នុងជំនួបជប៉ុនឥណ្ឌានៅទីក្រុង
ជាតិថាមានរបបដំណើររដ្ឋាភិបាលលើសពីនេះទៅទៀតដើម្បីធ្វើដំណើរទស្សនកិច្ចផ្លូវការក្នុងគោលបំណងពិភាក្សាលើព្រឹត្តិការណ៍ធ្វើភាគីនិងចូលរួមកិច្ចប្រជុំកម្ពុជានៃអង្គការអូតង់
ដើម្បីបង្ហាញការរក្សាជំហរប្រឆាំងនឹងរុស្ស៊ីលើវិបត្តិអ៊ុយក្រែនហើយសម្បត្តិជួនព័ត៌មានពិសារក្នុងដំណើរទស្សនកិច្ចជាផ្លូវការនៅសប្តាហ៍នេះពីថ្ងៃអង្គារដល់ថ្ងៃសុក្រលោកនាយករដ្ឋមន្ត្រីប្រទេសកាណាដាស្ទីវិនហាភើនឹងឈប់សំចតនៅទីក្រុងឡុងជីមុនដើម្បីឲ្យចូលរួមបេសកកម្មពាណិជ្ជកម្មទ្វេភាគី មុននឹងទៅចូលរួមកិច្ចប្រជុំកំពូលនៃអង្គការសន្តិសញ្ញាអាត្លង់ទិកខាងជើងហៅកាថាអូតង់ពីរាជធានីអូតាវ៉ាកាលពីចុងសប្តាហ៍មុននេះលោកស្ទីវ៉ាន់ហាភើបានពន្យល់ថានៅទីក្រុងឡុងលោកនឹងរៀបរកគ្រប់មធ្យោបាយដើម្បីសម្រួលដល់លទ្ធភាពធ្វើពាណិជ្ជកម្មនិងវិនិយោគរវាងប្រទេសទាំងពីរកាណាដានិងអង់គ្លេសពិសេសក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មដែលមានស្រាប់រវាងកាណាដានិងសហភាពអឺរ៉ុប នៅទីនោះលោកក៏នឹងជួបជាមួយប្រធានក្រុមហ៊ុនធំៗផងដែរដើម្បីលើកស្ទួយប្រទេសកាណាដាជាភាគីពាណិជ្ជកម្មដ៏សំខាន់មួយរបស់ប្រទេសអង់គ្លេសយើងសូមធ្វើកំណត់ចំណាំថាប្រទេសអង់គ្លេសជាគោលដៅដ៏សំខាន់លំដាប់ទី3សម្រាប់ការនាំចេញរបស់ប្រទេសកាណាដានិងក៏ជាភាគីពាណិជ្ជកម្មលំដាប់ទី5របស់កាណាដាបន្ទាប់ពីសហរដ្ឋអាមេរិកចិនមិចស៊ីកនិងជប៉ុនផងដែរ គូរំលឹកផងដែរថាពាណិជ្ជកម្មទ្វេភាគីលើកទំនិញរវាងប្រទេសកាណាដានិងអង់គ្លេសកាលពីឆ្នាំ2013បានកើនឡើងរហូតដល់ទៅជាង22,500លានដុល្លារចំណែកឯនៅថ្ងៃបន្ទាប់ពីទស្សនកិច្ចនេះគឺថ្ងៃទី4និងថ្ងៃទី5កញ្ញាខាងមុខលោកនាយករដ្ឋមន្ត្រីស្ទីវ៉ាន់ហាភើនឹងទៅចូលរួមកិច្ចប្រជុំកំពូលនៃអង្គការអូតង់ នៅពេលដែលនាយឱកាសនោះលោកនឹងធ្វើការសង្កត់ធ្ងន់លើការសន្យាមិនប្រែក្រឡាស់របស់កាណាដាចំពោះសម្ព័ន្ធភាពអូតង់និងលើភាពចាំបាច់នៅក្នុងការឆ្លើយតបដល់មកចាត់និងដោយសំស្របទៅនឹងកងកម្លាំងរបស់រុស្ស៊ីដែលលោកគិតថាកំពុងតែបង្កអស្ថិរភាពដល់ប្រទេសអ៊ុយក្រែននិងក៏កំពុងតែធ្វើឲ្យប្រទេសមួយនេះបាត់បង់នូវអធិបតេយ្យភាពនិងបូរណភាពដែនដី ក្រុមប្រឹក្សាសិទ្ធិមនុស្សនិងសមាជិកទាំង5របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃច័ន្ទម្សិលមិញបានជួបជុំគ្នានៅក្រុងហ្សឺណែវប្រទេសស្វីសដើម្បីពិភាក្សាលើសេចក្តីសម្រេចចិត្តមួយសមមានការបើកការអង្កេតបន្ទាន់ស្តីអំពីអំពើសម្លាប់រង្គាលដែលបង្កឡើងដោយពួកអ៊ីស្លាមជុលនិយមជីហាតនៅអ៊ីរ៉ាក់ ជាសេចក្តីសម្រេចចិត្តដែលគាំទ្រដោយប្រទេសអ៊ីរ៉ាក់ផ្ទាល់តែម្ដងលោកបាត់ព័ត៌មាននេះដោយនុយបេណាដេត លោក Mohammed Shah Al Sintani រដ្ឋមន្ត្រីអ៊ីរ៉ាក់ទទួលបន្ទុកសិទ្ធិមនុស្សបានបង្ហាញសំណើទៅកាន់រដ្ឋទាំង 47 ដែលជាសមាជិករបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅឱកាសសម័យប្រជុំវិសាមញ្ញមួយដោយបញ្ជាក់ថារដ្ឋអ៊ីស្លាមជីហាតពុំមែនជាបាតុភូតមួយនៅក្នុងប្រទេសអ៊ីរ៉ាក់ឡើយប៉ុន្តែវត្តមាននៅអ៊ីរ៉ាក់នេះជាគ្រោះថ្នាក់សម្រាប់ពិភពលោកទាំងមូលក្នុងពេលដ៏ខ្លីខាងមុខ លោកជេណេត្រូវតែកាត់ទោសពួកជីហាតដោយពួកឧក្រិដ្ឋជនដែរពួកជីហាតអ៊ីស្លាមនៅអ៊ីរ៉ានីត្រូវបានអង្គការសហប្រជាជាតិចោទប្រកាន់ថាបានបង្កឧក្រិដ្ឋកម្មសង្គ្រាមឧក្រិដ្ឋកម្មប្រឆាំងនុស្សជាតិនិងកាប់សម្លាប់បោសសម្អាតជាតិពន្ធុនិងសាសនាសូមបញ្ជាក់ថាពង្រឹងសេចក្តីសម្រេចចិត្តដែលក្រុមប្រឹក្សាសន្តិសុខលើកយកមកជជែកគ្នានេះពេលនេះត្រូវទោសយ៉ាងម៉ឺងម៉ាត់ការរំលោភសិទ្ធិនោះនិងបំពានច្បាប់នុស្សធ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់អន្តរជាតិការពារប្រជាជនស៊ីវិលនិងបើកច្រកសវត្ថិភាពឲ្យដល់ក្រុមអង្គការមនុស្សធម៌នានាដើម្បីអាចចូលទៅជួយដល់ប្រជាជនរងគ្រោះ នៅទីបញ្ចប់សេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិបានស្នើសុំឲ្យអគ្គស្នងការជាន់ខ្ពស់របស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិនោះធ្វើការបញ្ជូនបេសកជនជាបន្ទាន់ទៅអ៊ីរ៉ាក់ដើម្បីបើកអង្កេតនិងពួកអ៊ីស្លាមជីហាតនិងក្រុមភេរៈជននានាយកមកកាត់ទោសក្រុមអ្នកការទូតទាំងអស់អាចនឹងប្រកាសសេចក្តីសម្រេចនៅយប់ថ្ងៃច័ន្ទនេះប្រសិនបើមានការព្រមព្រៀងគ្នា ក្រុមអ្នកអង្កេតអាចនឹងបង្ហាញរបាយការណ៍ងារទៅកាន់ក្រុមប្រឹក្សាសន្តិសុខនីអូការមហាសម្បត្តិក្នុងសប្តាហ៍ខាងមុខកិច្ចប្រជុំរវាងតំណាងរដ្ឋបាលអ៊ុយក្រែនក្រុមទីមប្រតិបត្តិដីរុស្ស៊ីព្រមទាំងអង្គការ OSCE បានធ្វើនៅថ្ងៃច័ន្ទម្សិលមិញនៅក្នុងប្រទេសបេឡារុសដើម្បីជជែកអំពីវិបត្តិអ៊ុយក្រែនរុស្ស៊ីទាមទារឲ្យមានបទច្បាប់ដោយគ្មានលក្ខខណ្ឌនៅតំបន់ខាងកើតអ៊ុយក្រែនលោកពូទីនវិញបាន
ជាការប្រយុទ្ធដែលអ្នកនាំពាក្យអ៊ុយក្រែនអះអាងថាធ្វើឡើងដើម្បីដណ្ដើមកាន់ការប្រលៀនយន្តហោះលូកង់នៅក្នុងតំបន់ដូនេតនៅចំពោះមុខស្ថានការណ៍នេះទីក្រុងគៀវបានចោទទីក្រុងមូស្គូថាបានបញ្ជូនទ័ពកាន់តែច្រើនទៅកាន់ទីក្រុងធំៗនៅក្នុងតំបន់ដូនេតប៉ុន្តែទីក្រុងមូស្គូបានបដិសេធចំពោះការចោទប្រកាន់នេះយ៉ាងណាក៏ដោយរដ្ឋាភិបាលក្រុងគៀវបញ្ជាក់នៅរសៀលថ្ងៃច័ន្ទម្សិលមិញថាកងទ័ពរបស់ខ្ល
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថ្ងៃនេះឯមៀកលើកឡើងអំពីកុមារតូចនៅកម្ពុជាកាន់តែសំខាន់ឡើងបន្ទាប់មកគឺជានាទីទស្សនាព្រឹត្តិការណ៍កម្ពុជាប៉ែនបូណាសូមជួនបទវិភាគក្រោមប្រធានបទការកសាងធនធានមនុស្សថ្មីចាប់ពីកុមារតូចជាគន្លឹះដោះស្រាយវិបត្តិសង្គមនៅក្នុងនាទីទស្សនាព្រឹត្តិការណ៍ពិភពលោកលោកអ្នកបានស្ដាប់គុជគុនធីរាលើកឡើងអំពីសត្រូវថ្មីទី1របស់អាមេរិកមិនមែនអល់កៃដាទេតែគឺរដ្ឋអ៊ីស្លាមនាទីទេសនាសាព័ត៌មានរៀបចំជូនដោយលីមិញហួរនិងនៅចំចាប់កម្មវិធីរបស់យើងលោកអ្នកបានស្ដាប់នាទីបទយកការរៀបចំដោយស៊ុនមេសានិយាយពីសិស្សប្រឡងធ្លាក់បាក់ឌុបប្រាជ្ញាយកជ័យជំនះនៅក្នុងការប្រឡងលើកទី2ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃថវិកាជាង50លានគ្រោងនឹងចំណាយសម្រាប់អនុវត្តផែនការសកម្មភាពជាតិស្តីពីការគាំពារនិងអភិវឌ្ឍកុមារតូចនៅកម្ពុជាចាប់ពីឆ្នាំ2014ដល់ឆ្នាំ2018កុមារតូចអាយុ6ឆ្នាំចុះក្រោមត្រូវបានចាត់ទុកថាជាកុមារតូចដែលជាស្នូលនៃគោលនយោបាយជាតិស្តីពីការគាំពារនិងអភិវឌ្ឍកុមារតូចនៅកម្ពុជាដែរធ្វើបើស្ថានភាពអាក្រក់ល្អទាក់ទងនឹងកុមារតូចត្រូវបានលើកឡើងទន្ទឹមគ្នាដែរការប្រកាសឲ្យបើកប្រើឯកសារទាំងពីរជាផ្លូវការដោយនាយករដ្ឋមន្ត្រីការពីមួយសិលមិញបង្ហាញឲ្យឃើញថាប្រជាជន11កណ្ដាក់សញ្ញា 1% នេះរឹតតែសំខាន់សម្រាប់រដ្ឋាភិបាលកម្ពុជាមន្ត្រីសង្គមស៊ីវិលបារម្ភអំពីការអនុវត្តផែនការនោះមិនមានប្រសិទ្ធភាពសូមជាស្ដាប់សេចក្ដីការរបស់អែមមីដូចតទៅលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាខ្ញុំសូមសម្ដែងនឹងការអបអរសាទរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងអប់រំយុវជននិងកីឡាដែលបានសម្របសម្រួលនិងសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធព្រមទាំងដៃគូអភិវឌ្ឍន៍នានាក្នុងការរៀបចំគោលនយោបាយជាតិនិងផែនការសកម្មភាពជាតិស្តីពីការគាំពារនិងអភិវឌ្ឍកុមារតូចឆ្នាំ 2014-2018 នេះឲ្យកើតចេញជារូបរាងឡើងមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងជាពិសេសអាចឆ្លើយតបបានទៅនឹងស្ថានភាពជាក់ស្ដែងនៅកម្ពុជានាពេលបច្ចុប្បន្ននេះលោកអំសំអាតអ្នកសម្របសម្រួលការស៊ើបអង្កេតសិទ្ធិមនុស្សនៅអង្គការលីកាដូខ្ញុំយល់ថាវាជាសញ្ញាវិជ្ជមានមួយល្អដែលការប្រកាសប្រើឯកសារជាតិរបស់យើងណាអានឹងក៏ជាការចាប់ផ្ដើមមួយដែលត្រូវតែពង្រឹងទៅលើកិច្ចការពារទៅលើកុមារទាំងវិស័យសុខាភិបាលទាំងវិស័យអប់រំសម្រាប់អតលកុមារដែលជាតំពាំងខ្លងស្រីណាបាទកិច្ចការពីនឹងអភិវឌ្ឍកុមារតូចនេះមិនមែនជាកិច្ចការថ្មីដែលយើងទើបចាប់ផ្ដើមយកចិត្តទុកដាក់នោះទេជាក់ស្ដែងកិច្ចការនេះយើងបានចាប់ផ្ដើមយកចិត្តទុកដាក់អនុវត្តតាំងពីក្រោយរំដោះ7មករា1979មកដែលបានធ្វើឲ្យកុមារកម្ពុជាទទួលបានការឧបត្ថម្ភគាំទ្រទទួលបានការការពារចិញ្ចឹមបីបាច់ថែរក្សាហើយសិទ្ធិរបស់កុមារត្រូវបានលើកតម្កើងជាបន្តបន្ទាប់អ្នកស្រីលីមូនីអនុប្រធានផ្នែកស្ត្រីនិងកុមារនៅអង្គការអាត់ហុកមិនទាន់បានឃើញគោលនយោបាយជាតិនិងផែនការសកម្មភាពស្ដីអំពីការគាំពារនិងអភិវឌ្ឍកុមារតូចនៅកម្ពុជានៅឡើយទេខ្ញុំអត់ទាន់បានឃើញផងគឺសំដៅអ្វីដែលខ្ញុំបានធ្វើកន្លងមកជាមួយនឹងការមើលឃើញនៅតាមទិដ្ឋភាពទូទៅខ្ញុំគិតថាជាការល្អហើយដែលមានគោលការណ៍សម្រាប់ការពារកុមារលើកសម្កាងហើយនឹងថែរក្សាគ្រប់គ្រងពួកគេក៏ប៉ុន្តែសំថាបើសិនជាមានគោលការណ៍ក្តីឬក៏បង្កើតនៅកម្មវិធីណាផ្សេងៗដែលតកតងទៅនឹងការ
ប្រើនៅយុទ្ធសាស្ត្រផ្សេងៗនឹងផងកុំឲ្យមានតែត្រឹមនេះហើយការអនុវត្តនោះមានតែទៅលើក្រដាសឬក៏មានតែទៅលើកម្មវិធីមួយអញ្ចឹងដើម្បីបង្ហាញថាគាត់បាត់ទៅវិញណាມັນមិនមានតែលើក្រដាសទេលោកនាយករដ្ឋមន្ត្រីរៀបរាប់អំពីសកម្មភាពជាក់ស្ដែងនិងលទ្ធផលខ្លះៗតាក់ទងនឹងកុមារនៅកម្ពុជា កិច្ចការពារកុមារមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រទេសជាតិកម្ពុជានៅក្នុងច្បាប់ស្តីពីការអប់រំនិងក្នុងអនុសញ្ញាស្តីពីសិទ្ធិកុមារជានេះទៀតការអភិវឌ្ឍវិស័យកុមារនៅកម្ពុជាក៏ត្រូវបានកំណត់យ៉ាងច្បាស់ក្នុងមុំទី4នៃយុទ្ធសាស្ត្រចតុកោណដែលក្នុងនោះបានផ្តោតអាទិភាពលើការបន្តលើកកម្ពស់សុខុមាលភាពនិងសិទ្ធិរបស់កុមារក្នុងការទទួលសិទ្ធិរស់រានមានជីវិត សិទ្ធិទទួលបានការអភិវឌ្ឍសិទ្ធិទទួលបានការការពារនិងសិទ្ធិចូលរួមរបស់កុមារជាមួយនេះយើងក៏បានគាំទ្រដល់ការបង្កើតភូមិកុមារឯអូឯភូមិកុមារអរុនរះនិងមជ្ឈមណ្ឌលកុមារជាច្រើនទៀតដែលមានទីតាំងនៅតាមរាជធានីខេត្តនេះថ្មីៗនេះដែរយើងក៏បានដាក់អនុវត្តនៅយុទ្ធសាស្ត្រជាតិស្តីពីសន្តិសុខស្វីននិងអាហារូបត្ថម្ភ2014 2018ដែលជាការបង្ហាញពីការគិតគូរនិងយកចិត្តទុកដាក់ខ្ពស់ជាប់ជាប្រចាំចំពោះវិស័យកុមារនៅកម្ពុជាទន្ទឹមនេះរាជរដ្ឋាភិបាលក៏បានបំពេញការងារយ៉ាងសកម្មក្នុងពេលកន្លងទៅទាំងការផ្តល់អាហារូបត្ថម្ភទាំងការបំបៅកូនដោយទឹកដំណើរការផ្តល់វីតាមីន A បន្ថែមដល់កុមារអាយុពី6ដល់59ខែការថែទាំ សុខភាពដែលបានកាត់បន្ថយអត្រាស្លាប់របស់មាតានិងទារកព្រមទាំងការពង្រីសេវាអប់រំកុមារតូចតាមគ្រប់រូបភាពជាមួយនោះរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់លើបញ្ហាការការពារទារកនិងកុមារតាមរយៈកម្មវិធីបង្ការការពារនិងកាត់បន្ថយជំងឺទារកនិងកុមារជំងឺរាករូសជំងឺរលាកផ្លូវដង្ហើម ជំងឺស្លេកស្នាមដោយខ្វះជីវជាតិដែកកង្វះជាតិយូតកង្វះជីវជាតិសេកង្វះអាហារូបត្ថម្ភមេរោគហ៊ីវជំងឺអេដស៍ឡាជាលទ្ធផលស្ថានភាពសុខភាពរបស់កុមារបានកែលម្អឲ្យប្រសើរឡើងជាលំដាប់ដោយជាជំងឺគ្រុនស្វិតដែលជើងត្រូវលុបបំបាត់តាំងពីឆ្នាំ1960លើពីនេះទៀតរាជរដ្ឋាភិបាលក៏បានដាក់ចេញនូវវិធានការដ៏មុឹងមាត់ តាមរយៈផែនការជាតិ5ឆ្នាំជាបន្តបន្ទាប់ដើម្បីប្រឆាំងនិងលុបបំបាត់ការជួញដូរស្ត្រីនិងកុមារជំរុញការអនុវត្តច្បាប់និងបទបញ្ញត្តិអន្តរជាតិទាំងឡាយនិងបានបង្កើតកិច្ចសហការល្អជាមួយប្រទេសនានាក្នុងតំបន់និងប្រទេសជិតខាងសម្ដៅទប់ស្កាត់ឲ្យមានប្រសិទ្ធភាពលើការកេងប្រវ័ញ្ចនិងរំលោភបំពានគ្រប់រូបភាពមកលើកុមារ រាជរដ្ឋាភិបាលបានប្រោសប្រាសដាក់ចេញនៅវិធានការចាំបាច់គ្រប់បែបយ៉ាងដើម្បីទប់ស្កាត់អំពើគៀបសង្កត់និងការធ្វើអាជីវកម្មតាមគ្រប់រូបភាពទៅលើកុមាររួមទាំងការប្រើប្រាស់ដោយខុសច្បាប់នៅពលកម្មកុមារអំពើប្រិយាចារលើកុមារការជួញដូរកុមារការមិនប្រើប្រាស់កុមារក្នុងចំនួនប្រវត្តិនិងអសិលធម៌ផ្សេងៗទៀតទៅលើកុមារអ្នកស្រីលីម៉ូនី ការយើងខ្ញុំធ្វើការងារតកតងទៅនឹងការលើកកម្ពស់នឹងថែរក្សាសិទ្ធិស្ត្រីហើយនិងកុមារយើងឃើញថាកុមារដែលក្រោមអាយុ6ឆ្នាំនឹងគ្នាគឺជាកម្មធម៌ធំណាស់នៅក្នុងការរងគ្រោះទីមួយគឺការរងគ្រោះនៅផ្នែកសុខភាពតាំងពីគ្នានៅជាទារកនៅក្នុងផ្ទៃម្ដាយធ្វើការថែទាំមហារូបត្ថម្ភ ក៏ដូចជាការទទួលរងនៅអំពើហិង្សាក្នុងគ្រួសារក៏ដូចជាអំពើហិង្សាពីជនបតីនៅក្នុងសង្គមហើយនឹងការជួញដូររឺក៏ការរំលោភសិទ្ធិសន្តិវៈទៀតហ្នឹងយើងធ្លាប់ទទួលបាននៅករណីបែបហ្នឹងសូម្បីតែក្រសួងសុខាភិបាលហ្នឹងក៏យើងមិនអាចទៅសួរនាំយកព័ត៌មានបានជាក់លាក់ដែរយើងឮតែតាមតគ្នាឮតែសង្ឃឹមថាខ្លាយទៅជាទម្លាប់សង្ឃឹមថាជា
rương tu tư này ca lụt câu này ca ở Pratasiva bài nâng ca thông qua khuyên tha còn là khuyên ca chanh máu nâng miên kia rụm lụt sức nghiệp bạc này khuyên ca máu chia tỉa rộ chẳng dựa tạch cháu thông tầm ram dựa cháu kiên tẹt nẹ tạch tây rưu mùi vật tục ảnh sạc rưu mùi có bọt bóng nơi lưu kre pẹt nâng hào ở rụt chanh bạc rưu mùi nạc lạc nâng dựa tư bà côn ai kê đậm bây bà đôi chị trạng ảnh kia đàm miên kê máu đặc biệt đáng rưu có to đậm đáng chung ạc học trên này vẫn tái dương ạc miên cọng nà muối rưu muối của ca bị chạy nà muối bị bẹt và tiêu hợp nẹ khác kia thà ờ kê nâng chư bố chá lòng để lấy thông mặt à còn vẫn tái đại sao tại bẹt tiên lối hay của ạc miên lối và đó khu bẹt mẹ bẹt cắt dân kê bà đôi tục ơi thôi đó sẽ lạc đèn mà đai chẳng còn dân nâng bị bẹt quan thống từ rương bằng hạp chạy cái tích bẹt nâng dương ạc miên lọc phía đó nâng lục ấm xâm ạp ăn khăn đi cả đô dương bàn sư kê khá dị tròn để tôn là cục bàn sư trầy đánh chết rất là cục quốc lư cục ma từ mất ảo ý cục ma nâng tìm mối kẹt tôn nâng sư bảo sư kê tích tí kẹt tôn nâng sư bảo vô rốt nâng sư bảo thay tôn là cục ma nâng bàn là cho rương hoài bàn phơi cái tình thế khá dị tròn chứ tự xác vì khá bà chăng nâng khá dị tôn cục ma dị xác ra smong câu nâng khó sư bảo vệ ลูกนายกรัฐมนตรีគោលនយោបាយជាតិនិងផែនការសកម្មភាពជាតិថ្មីនេះពិតជាបានឆ្លុះបញ្ចាំងអំពីមោទនភាពថ្មីមួយទៀតក្នុងកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនៅក្នុងកិច្ចគាំទ្រយ៉ាងពេញលេញនិងកិច្ចសហប្រតិបត្តិការគ្នាយ៉ាងជិតស្និទ្ធនៅក្នុងគោលដៅលើកកម្ពស់សុខុមាលភាពកុមារព្រមទាំងបានឆ្លើយតបជាវិជ្ជមានទៅនឹងសិទ្ធិជាមូលដ្ឋានរបស់កុមាររួមទាំងសិទ្ធិរស់រានមានជីវិតសិទ្ធិទទួលបានការការពារសិទ្ធិទទួលបាននៅការអភិវឌ្ឍនិងសិទ្ធិចូលរួមរបស់កុមារខ្ញុំសូមសម្ដែងនូវការគ្រប់គ្រងយ៉ាងមុតមមចំពោះរាល់សកម្មភាពដែលកំពុងអនុវត្តនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាក្នុងទិសដៅរួមចំណែកដោះស្រាយតម្រូវការចាំបាច់ជាមូលដ្ឋានរបស់កុមាររួមទាំងការងារផ្ដល់ការថែទាំការការពារការអប់រំការអភិវឌ្ឍរាងកាយនិងបញ្ញាស្មារតីរបស់កុមារការងារប្រយុទ្ធប្រឆាំងការជួញដូរអំពើហិង្សាលើកុមារនិងការលើកកម្ពស់សិទ្ធិនិងសិទ្ធិថ្លៃថ្នូររបស់មនុស្សកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេមន្ទីរព្យាបាលថ្មីប្រចាំបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអាសកីណាគីណាមួយសម្រាប់ការជួយចុកចាប់មួយគីណាក្របសម្រាប់ជួយចុកចាប់ពេលមករដូវស៊ីម៉ង់អូតរឹងមាំថិតធេជាអមតៈរមណីយដ្ឋានណាតយាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកអង្គការស៊ីប៉ាមានសិភ័យច្រើនប្រភេទសម្រាប់អ្នកអានគ្រប់វ័យស៊ីប៉ានាំមកគេផ្នែកគុណភាពសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP ជាសាកលវិទ្យាល័យអាមេរិកទី1នៅកម្ពុជាធនាគារអេសលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបវគ្គថ្មីចូលរៀនថ្ងៃទី17ខែកញ្ញាឆ្នាំ2014ទេសនាព្រឹត្តិការណ៍កម្ពុជាស្របពេលដែលក្រសួងអប់រំកំពុងធ្វើកំណែទម្រង់សម្រាប់ការប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិរដ្ឋាភិបាលក៏បានប្រកាសគោលនយោបាយជាតិសម្រាប់កុមារតូចអាយុក្រោម6ឆ្នាំដែរកាលពីថ្ងៃទី1កញ្ញាម្សិលមិញនេះអាចចាត់ទុកជាសញ្ញាវិជ្ជមានមួយក្នុងទិសដៅកសាងធនធានមនុស្សចំនួនថ្មីដែលជាសេចក្តីត្រូវការចាំបាច់របស់កម្ពុជាយ៉ាងណាក៏ដោយប្រទេសនេះត្រូវគេមើលឃើញថាពិតជាត្រូវការឆន្ទៈនយោបាយនិងការវិនិយោគឲ្យបានខ្លាំងបន្ថែមទៀតទៅលើសុខុមាលភាពនិងការអប់រំកុមារតូចដើម្បីដោះស្រាយវិបត្តិសង្គមទៅថ្ងៃអនាគតយើងស្ដាប់បរិភាគរបស់ប៉ែនប៊ូណាដំដែកតន់នៅក្ដៅប្រដៅមនុស្សតន់នៅក្មេងនេះគឺជាសុភាសិតបុរាណខ្មែរដែលបង្ហាញពីសារៈសំខាន់នៃការអប់រំកុមារតូចដើម្បីឲ្យពួកគេក្លាយជាកូនល្អរបស់គ្រួសារនិងជាធនធានមនុស្សប្រកបដោយសក្ដានុពលរបស់ប្រទេសជាតិទៅថ្ងៃអនាគតមានឧទាហរណ៍ងាយៗជាច្រើនណាស់ដែលអាចបញ្ជាក់បានថាការអប់រំមនុស្សទាមទារឲ្យមានការហ្វឹកហាត់តាំងពីតូចជាក់ស្ដែងប្រសិនបើគេមិនបង្រៀនឲ្យកុមារចេះសំពះសួរឪពុកម្ដាយតាំងពីតូចទីនោះដល់ពេលធំឡើងពួកគេច្បាស់ជាមិនចេះលើកដៃសំពះឪពុកម្ដាយបានឡើយ
ប្រសិនបើគេមិនបង្វឹកកុមារឲ្យប្រើពាក្យពីរោះភាសាតាំងពីតូចទេដល់ពេលធំឡើងពួកគេច្បាស់ជាពិបាកនឹងទ្រាំប្រើពាក្យទាំងនោះណាស់ដូចគ្នាដែរប្រសិនបើគេមិនអប់រំកុមារឲ្យចេះបោះសំរាមចូលក្នុងធុងសំរាមនិងប្រសិនបើកុមារមិនត្រូវបានគេបង្រៀនឲ្យស្គាល់ពីឫសគល់នៃវប្បធម៌របស់ខ្លួនឲ្យបានច្បាស់លាស់ទេពួកគេច្បាស់ជាមានអាកប្បកិរិយារីមីនិងមិនអាចស្គាល់ខ្លួនឯងច្បាស់ឡើយ បច្ចុប្បន្ននេះប្រទេសកម្ពុជាកំពុងទទួលប្រទះវិបត្តិសង្គមជាច្រើនដែលបណ្ដាលមកពីសិលធម៌សង្គមធ្លាក់ចុះដោយគ្រាន់តែកលិចមើលស្ដាប់ធ្នាប់ចរាចរណ៍តាមដងផ្លូវគេអាចយល់បានជាសាច់អំពីកង្វះភាពស៊ីវិល័យនៃប្រជាពលរដ្ឋខ្មែរកង្វះភាពស៊ីវិល័យដែលបណ្ដាលមកពីអកប្បកិរិយាមិនគោរពច្បាប់រាប់ទាំងច្បាប់ចរាចរណ៍ក៏ដូចជាច្បាប់ផ្សេងៗទៀតម្យ៉ាងទៀត ការបោះសំរាមពីសវាលពីសកាលក៏នៅតែជារឿងមិនអាចកែប្រែបាននៅឡើយដែរទីណាមានមនុស្សច្រើនសំរាមក៏ត្រូវគេបោះចោលគ្មានសណ្ដាប់ធ្នាប់កាន់តែច្រើននៅទីនោះដែរទាំងអស់នេះគឺជាទិដ្ឋភាពដែលគេបានជួបប្រទះជារៀងរាល់ថ្ងៃហើយវាមិនគ្រាន់តែធ្វើឲ្យសង្គមអាប់កិត្តិយសនិងគ្មានសណ្ដាប់ធ្នាប់ប៉ុណ្ណោះទេតែវាក៏ជាគំរូអាក្រក់ដល់កុមារផងដែរសាលារៀនគ្មានមធ្យោបាយគ្រប់គ្រាន់ ដើម្បីបង្វឹកកុមារអំពីចំណេះដឹងមូលដ្ឋានជាពិសេសអំពីសិលធម៌និងសុជីវធម៌នៅខណៈដែលនៅឯផ្ទះឯនោះឪពុកម្ដាយជាច្រើនជាប់រវល់មិនបានយកចិត្តទុកដាក់ចំពោះកូនទាល់តែសោះលើសពីនេះទៅទៀតគ្រួសារខ្មែរជាច្រើនរស់ក្នុងអំពើហិង្សាជាប្រចាំដែលធ្វើឲ្យកូនបាក់ស្បាតនិងខូចចិត្តងាកទៅមើលបរិស្ថានសង្គមឯនោះវិញកុមារក៏ហាក់ដូចជាទទួលបានគំរូល្អតិចជាងគំរូអាក្រក់ដែរ គ្រឿងស្រវឹងត្រូវបានគេប្រើប្រាស់និងផ្សព្វផ្សាយគ្រប់ទិសទីរឿងភាពយន្តគួរឲ្យតក់ស្លុតរន្ធត់និងសោកស្ដាយត្រូវបានគេដាក់បញ្ចាំងតាមទូរទស្សន៍ក្នុងម៉ោងដែលកុមារអាចមើលបានគឺទៅវិញទីកន្លែងកំសាន្តឬទស្សនីយភាពសិល្បៈសម្រាប់កុមារនៅមានការខ្វះខាតយ៉ាងខ្លាំងសាលារដ្ឋក៏គ្មានមធ្យោបាយរៀបចំដំណើរកំសាន្តបែបអប់រំដល់កុមារនោះដែរនៅពេលទំនេរពីការសិក្សា កុមារខ្មែរជាពិសេសកូនអ្នកក្រីក្រគ្មានឱកាសបានទទួលការកំសាន្តត្រឹមត្រូវទេផ្ទុយទៅវិញពួកគេបែរជាប្រើពេលវេលាដើម្បីជួយរកលុយឪពុកម្ដាយថែមទៀតស្ថានភាពអស់ទាំងនេះបានបង្ហាញឲ្យឃើញពីសេចក្តីត្រូវការចាំបាច់នៅការវិនិយោគយ៉ាងច្រើនទៅលើកុមារដើម្បីឲ្យកម្ពុជាអាចកសាងបានធនធានមនុស្សរឹងមាំសម្រាប់ថ្ងៃអនាគតពិតណាស់ ថាបរិយាកាសសង្គមនិងនយោបាយបានធ្វើឲ្យមនុស្សខ្មែរចំនួនមុនជាច្រើនបាត់បង់ឱកាសដើម្បីក្លាយជាធនធានមនុស្សដ៏ល្អរបស់ប្រទេសជាតិមនុស្សខ្មែរមួយចំនួនមិនបានទទួលការអប់រំឬក៏បានតិចតួចខ្មែរខ្លះទៀតត្រូវបានអ្នកនយោបាយបង្វឹកឲ្យចេះឃោឃៅកាប់សម្លាប់គ្នាគ្មានត្រាប្រណីចំណែកអ្នកចេះដឹងខ្លះត្រូវបានគេសម្លាប់ចោលស្ទើរគ្មានសល់អ្នកនៅរស់រានមានជីវិតជាច្រើន ទទួលរងសម្ពាធផ្លូវចិត្តយ៉ាងធ្ងន់ធ្ងរក្រោយឆ្លងកាត់របបខ្មែរក្រហមនិងឆ្លងកាត់ស្ថានភាពអាក្រក់មួយចំនួនទៀតដែលនៅបន្តអូសបន្លាយរហូតដល់បច្ចុប្បន្នសរុបមកវិញមានតែការបណ្ដុះបណ្ដាលធនធានមនុស្សថ្មីប្រកបដោយគុណភាពនិងភាពស្អាតស្អំទេទើបអាចជាក្តីរំពឹងសម្រាប់កសាងប្រទេសមួយជឿនលឿនទៅថ្ងៃអនាគតបាននេះគឺជាទស្សនៈវិស័យវែងឆ្ងាយមួយដែលគេមិនអាចមើលរំលងបានឡើយ ក្នុងន័យនេះការតម្រង់ទិសកុមារគឺជាសេចក្តីត្រូវការចាំបាច់ចាំបាច់ដើម្បីបំពេញចំណុចខ្វះខាតរបស់កម្ពុជាខ្លួនឯងផងក៏ដូចជាដើម្បីប្រឹងរត់ឲ្យទាន់គេឯងក្នុងតំបន់ផងព្រោះទៅវិញប្រសិនបើមនុស្សខ្មែរចំនួននេះនាំគ្នាយកទៅរួចខ្លួនមួយគ្រាមួយគ្រាកម្ពុជាមិនត្រឹមតែគ្មានរុស្សីរឹងមាំតែប៉ុណ្ណោះទេតែក៏នឹងគ្មានទំពាំងសម្រាប់ស្នងរុស្សីផងដែរ រដ្ឋមន្ត្រីពេលនេះនឹងតាំងពីក្រៅព្រឹត្តិការណ៍សោកនាដកម្មថ្ងៃទី1 11ខែកញ្ញាឆ្នាំ2001អាមេរិកបានចាត់ទុកអង្គការភេរវនិយមអាកេដាជាសត្រូវទី1របស់ខ្លួនតែជាង10ឆ្នាំក្រោយមកអាមេរិកបានយល់ឃើញថាសត្រូវទី1របស់ខ្លួនមិនមែនអាកេដាទេគឺរដ្ឋអ៊ីស្លាមដែលគេហៅដោយសាមញ្ញថាជីហាតពួកជ្រុលយូមួយនេះកំពុងមានវត្តមាននៅក្នុងប្រទេសអ៊ីរ៉ាក់និងនៅក្នុងប្រទេសសេរីតែខុសពីយុទ្ធនាការប្រឆាំងអាកេដា
ដែលមានការប្រឆាំងសឹងតែម្នាក់ឯងនោះការប្រឆាំងនឹងពួកជីហាតត្រូវបានអាមេរិកដើរប្រមូលគេឯងឲ្យប្រយុទ្ធរួមគ្នាដែលលោកប្រមុខការទូតអាមេរិកជុនខេរីហៅថាជាការរួមគ្នាជាលក្ខណៈអន្តរជាតិតែក្រុមប្រទេសដែលអាមេរិកត្រូវនិយាយបញ្ចុះបញ្ចូលមុនគេនោះគឺក្រុមប្រទេសអារ៉ាប់សូមស្ដាប់គុតគុនធារ៉ាក្រន្តែមួយប្រភេទនៃសោះឈ្មោះអង្គការអាល់កៃដាហាក់ដូចជាត្រូវបានគេបំភ្លេចចោលឬមួយក៏ទុកចោលមួយកន្លែងសិនដោយនាំគ្នាបដោតលើពួកជីហាតវិញម្ដងការយកចិត្តទុកដាក់លើពួកជីហាតក៏ដោយសារថាពួកជ្រុលយំមួយនេះមានឥទ្ធិពលខ្លាំងនិងបានប្រព្រឹត្តនៅទង្វើសាហាវជាងពួកអាល់កៃដាទៅទៀតឥទ្ធិពលខ្លាំងក៏ដោយសារពួកនេះមានរចនាសម្ព័ន្ធដឹកនាំត្រឹមត្រូវមានមនោគមវិជ្ជាអាចខាតនិងមានលុយកាក់ច្រើន ទង្វើប្រៃផ្សៃរបស់ពួកជីហាតត្រូវបានសម្លាញ់ឡើងនៅពេលថ្មីថ្មីនេះតាមរយៈការកាត់ក្បាលអ្នកកសែតអាមេរិកកាំអ្នកឈ្មោះយឹមហ្វូលេនិងការសម្លាប់ទាហានរបស់រដ្ឋាភិបាលសេរីជាង160នាក់វាពិតណាស់ថាបើគុំតែអាមេរិកបានបើកអន្តរាគមន៍យោធាផ្លូវអាកាសប្រឆាំងពួកជីហាតក្នុងប្រទេសអ៊ីរ៉ាក់ទាន់ពេលម្ល៉េះអ៊ីរ៉ាក់នឹងធ្លាក់ក្នុងកណ្ដាប់ដៃរបស់ពួកជ្រុលយំមួយនេះហើយជាមិនរួច តែបញ្ហានៅត្រង់ថាអន្តរាគមន៍យោធារបស់អាមេរិកបានត្រឹមតែរុញច្រានពួកជីហាតឲ្យទៅមកខាងនៃប្រទេសអ៊ីរ៉ាក់ឬមួយក៏បង្ខំឲ្យពួកនេះឆ្លងចូលទៅលាក់ខ្លួនក្នុងទឹកដីសេរីប៉ុណ្ណោះពលគឺមិនទាន់អាចកម្ចាត់ពួកនេះឲ្យដល់ឫសគល់បានទេគឺនៅក្នុងនេះនេះហើយបានជាអាមេរិកបានផ្ដើមបន្តធ្វើយុទ្ធនាការរបស់ខ្លួនដែលបានទាមទារឲ្យមានការឯកភាពជាលក្ខណៈអន្តរជាតិក្នុងការប្រឈមទប់នឹងពួកជីហាត ការអំពាវនាវរបស់អាមេរិករបៀបនេះត្រូវបានធ្វើឡើងដោយប្រមុខការទូតចនខេរីនៅក្នុងទំព័រកាសែតអាមេរិកកាំងញូវយ៉កថែមកាលពីថ្ងៃសុក្រទី23ខែសីហានៅក្នុងការអំពាវនាវនោះលោកខេរីបានបញ្ជាក់ថាអាមេរិកចង់ឃើញការពួតដៃជាធ្លុងមួយពីគ្រប់ប្រទេសទាំងអស់ក្នុងលោកដើម្បីប្រឆាំងនឹងពួកជីហាតដោយលោកមិនបានទាត់ចោលការរួមសហការរបស់ប្រទេសណាមួយទេ លោកខេរីបានបញ្ជាក់ថានៅក្រៅជំនួបកម្ពុជាអង្គការអូតង់ដែលគ្រងបើកធ្វើនៅក្នុងប្រទេសអង់គ្លេសពីថ្ងៃទី4ដល់ថ្ងៃទី5កញ្ញាខាងមុខលោកនិងលោករដ្ឋមន្ត្រីការពារជាតិឆាក់ហាហ្គលនឹងធ្វើដំណើរទៅកាន់តំបន់មជ្ឈិមបូព៌ាគោលដៅគឺដើម្បីប្រមែប្រមូលប្រទេសក្នុងតំបន់ឲ្យរួមសហការកម្ចាត់ពួកជីហាតជាមួយអាមេរិកនោះឯង ជាហេតុគឺជាក្រុមប្រកបដោយគ្រោះថ្នាក់ខ្លាំងណាស់ចំពោះពិភពលោកនិងដែលមានតែការសហការគ្នាជាលក្ខណៈអន្តរជាតិទេទើបគេអាចយកឈ្នះលើពួកនេះបានតែលើសពីនេះទៅទៀតសម្រាប់អាមេរិកទីក្រុងវ៉ាស៊ីនតោនថែមទាំងបានចាត់ទុករដ្ឋអ៊ីស្លាមថាជាសត្រូវទីមួយរបស់ខ្លួនតែម្ដងអញ្ចឹងហើយបានជាមានការលើកឡើងថាពួកជីហាតនេះមិនដែលបានបង្កភារវកម្មអ្វីនៅក្នុងទឹកដីអាមេរិកកាំងដោយពួកអាល់កៃដា កាលពីថ្ងៃទី11កញ្ញាឆ្នាំ2001ទេចុះហេតុអ្វីបានជាអាមេរិកបានចាត់ទុកពួកនេះជាសត្រូវទីមួយរបស់ខ្លួនទៅវិញតាមពិតទៅអ្វីដែលទីក្រុងវ៉ាស៊ីនតោនកំពុងបារម្ភពេលនេះគឺការដែលពួកជីហាតបាននឹងកំពុងបំផ្លាញផលប្រយោជន៍អាមេរិកកាំងនៅក្នុងតំបន់ដែលអាមេរិកមិនសូវមានសម្ព័ន្ធមិត្តច្រើនប៉ុន្មានទេ បន្ទាប់ពីបានបើកការវាប្រហារក្នុងប្រទេសអ៊ីរ៉ាក់ជាថ្មីនាប៉ុន្មានសប្តាហ៍កន្លងទៅមកអាមេរិកក៏កំពុងពិចារណាបើកការវាប្រហារលើប្រទេសសេរីមួយទៀតតែអ្វីដែលខុសគ្នាពីគម្រោងចង់វាប្រហារសេរីលើកនេះនិងលើកមុននៅត្រង់ថាលើកមុនចង់វាប្រហារផ្ដួលរំលំរបបផ្ដាច់ការរបស់លោកប្រធានាធិបតីសេរីអាសាតតែលើកនេះគឺចង់វាពួកជីហាតដែលកំពុងជ្រោកកោនក្នុងទឹកដីសេរីបែកខាងជើង គូបញ្ជាក់ត្រង់ចំណុចនេះបន្តិចថាក្រៅពីកំពុងប្រយុទ្ធទប់ទល់នឹងពួកបះបោក្នុងស្រុកទាហានរបស់រដ្ឋាភិបាលសេរីក៏កំពុងប្រឆាំងទល់នឹងពួកជីហាតដែរនិយាយស្រួលយល់លោកអូបាម៉ាដែលស្អប់លោកអាសាតមិនជ្រលក់មករោគនោះបែរជាកំពុងមានសត្រូវរួមជាមួយលោកអាសាតទៅវិញមួយវិញទៀតនឹងក្រៅពីសេរីអាមេរិកក៏មិនសូវត្រូវគ្នាជាមួយអ៊ីរ៉ង់ដែរ ដោយសារតែរឿងបញ្ហានុយក្លេអ៊ែររបស់អ៊ីរ៉ង់នោះឯងពិតហើយថាទំនាក់ទំនងរវាងអាមេរិកនិងអ៊ីរ៉ង់ក្នុងចំនួនលោកប្រធានាធិបតីហាសានរូហានីហាក់ដូចជាមិនសូវតានតឹងខ្លាំងដូចក្នុងចំនួនប្រធានាធិបតីអ៊ីរ៉ង់មុនទេតែគេក៏មិនត្រូវភ្លេចនិយាយទេថារាត្រីទឹកឃ្មុំរវាងវ៉ាស៊ីនតោននិងតេហេរ៉ង់ក៏កំពុងស្ថិតនៅឆ្ងាយសែនឆ្ងាយដែរ តែនៅចំពោះមុខនឹងដើម្បីអាចបង្កើតសម្ព័ន្ធពិភពលោកមួយសម្រាប់ប្រឆាំងរដ្ឋអ៊ីស្លាមបានអាមេរិកត្រូវការសេរីនិងអ៊ីរ៉ង់ដោយជាមិនរួចព្រោះថាចង់ឬមិនចង់សេរីនិងអ៊ីរ៉ង់គឺជាតួអង្គយ៉ាងសំខាន់នៅក្នុងតំបន់នៅពេលនោះបានមិនត្រូវថិតក្នុងជើងប្រចាំមិត្តរបស់អាមេរិកវិញម្ដងនិងដែលអាមេរិកត្រូវបង្ខំចិត្តពិនិត្យមើលឡើងវិញនៅនយោបាយរបស់ខ្លួននៅក្នុងតំបន់ដោយយ៉ាងចំនួនរវាងអ៊ីស្រាអែលនិង
ថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍វិញខ្លះសូមអញ្ជើញលោកលានីស្ដាប់លីមិញហួរដូចតទៅតម្ពុជាថៃរឹតចំណងតាក់ទងទ្វេភាគីតែមិនច្បាស់ពីការអនុវត្តសារក្រមឡាអេជាមួយនឹងចំណងជើងធំយ៉ាងដូចនេះភ្នំពេញប៉បានដាក់រូបមួយផ្ទាំងធំថែមទៀតដែលលោកតាណាសាក់បាទីម៉ាប្រាកនឧបនាយរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសថៃត្រួតពលក្នុងដំណើរទស្សនកិច្ចនៅកម្ពុជ
បានមកដល់ភ្នំពេញកាលពីថ្ងៃច័ន្ទក្នុងដំណើរទស្សនកិច្ចដើម្បីរឹតចំណងទំនាក់ទំនងទ្វេភាគីរវាងប្រទេសកម្ពុជានិងថៃគណៈប្រតិភូថៃបានជួបពិភាក្សាជាមួយរដ្ឋមន្ត្រីការពារជាតិលោកទៀបាញ់និងជួបលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមុនចាកចេញពីកម្ពុជាលោកតាន់អាសាក់បានប្រាប់អ្នកកាសែតថារដ្ឋាភិបាលថៃធានាថាពលករកម្ពុជាក្នុងប្រទេសថៃនឹងមានសិទ្ធិស្មើនឹងពលករថៃដូចជាសិទ្ធិទទួលបានការគាំពារសុខភាពនិងការអប់រ
ដើម្បីថ្លែងអំណរគុណនិងបង្ហាញភាពស្មោះត្រង់របស់យើងចំពោះឆន្ទៈនយោបាយក្នុងកិច្ចសហប្រតិបត្តិការទ្វេភាគីនិងធានាសន្តិភាពតាមព្រំដែនពីឥឡូវនេះទៅរដ្ឋាភិបាលទាំងពីរនឹងមានមិត្តភាពជាងមុនហើយយើងនឹងចូលក្នុងសហគមន៍អាស៊ានជាមួយគ្នានេះបើតាមភ្នំពេញប៉ុស ប៉ុន្តែបើតាមកោះសន្តិភាពទេសនាកិច្ចរបស់មន្ត្រីការពារជាតិថៃនៅកម្ពុជាកាលពីថ្ងៃច័ន្ទមិនបាននិយាយដល់ការអនុវត្តសាលដីការស្ដីពីប្រាសាទព្រះវិហារនោះទេអមដោយរូបថតលោកយរំត្រីហ៊ុនសែនចាប់ដៃលោកតាណាសាក់ប៉ាទីម៉ាប្រកនរដ្ឋស្មីកម្ពុជាបានឡើងចំណងជើងធំលើទំព័រមុខថាសម្ដេចលេខជូអះអាងថាដើម្បីផលប្រយោជន៍រួមកម្ពុជាថៃត្រូវបំពេញឲ្យគ្នាទៅវិញទៅមក តាមរដ្ឋសភាកម្ពុជាក្នុងកិច្ចប្រជុំការពិរសៀលថ្ងៃច័ន្ទជាមួយលោកតាណាសាក់គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាដើម្បីផលប្រយោជន៍រួមប្រទេសទាំងពីរគឺកម្ពុជាថៃត្រូវបំពេញឲ្យគ្នាទៅវិញទៅមកក្នុងវិស័យសេដ្ឋកិច្ចនិងនយោបាយហើយក៏បីជំរុញតំបន់ព្រំដែនឲ្យក្លាយទៅជាតំបន់សន្តិភាពកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍ លោកហ៊ុនសែនលើកឡើងថាកម្ពុជាមានការយល់ដឹងនិងគោរពនៅការបដិញ្ញាចិត្តរបស់ប្រជាជនថៃគឺគ្មាននរណាស្គាល់ប្រជាជនថៃជាងប្រជាជនថៃនោះទេហើយសភាពការថៃគ្មាននរណាដោះស្រាយក្រៅពីប្រជាជនថៃឡើយនេះបើតាមរស្មីកម្ពុជាអំពីលទ្ធផលប្រឡងបាក់ឌុបដែលបង្ហាញថាធ្លាក់ច្រើនជាប់តិចកោះសន្តិភាពបានដាក់ចំណងជើងធំថាចម្រាញ់ទឹកដបយកទឹកមួយអត់មានការសោកប៉ាន់ឬការបន្ធូរបន្ថយទេដូច្នេះត្រូវខំរៀន កសន្តិភាពបានស្រង់ប្រសាសន៍របស់លោកនាយរដ្ឋមន្ត្រីយ៉ាងដូចនេះមកចុះផ្សាយក្នុងពេលលោកថ្លែងការពិគ្រោះថ្ងៃច័ន្ទក្នុងពិធីផ្សព្វផ្សាយគោលនយោបាយជាតិនិងផែនការសកម្មភាពជាតិស្ដីពីការគាំពារនិងអភិវឌ្ឍកុមារតូចឆ្នាំ2014ដល់ឆ្នាំ2015លោកនាយរដ្ឋមន្ត្រីបានគាំទ្រនៅកំណែទម្រង់របស់ក្រសួងអប់រំហើយដាស់តឿនសិស្សថ្នាក់ទី12ដែលប្រឡងធ្លាក់ឲ្យខំប្រឹងរៀនថែមទៀតដើម្បីប្រឡងលើកទី2នៅថ្ងៃ13
រិះរាយនៅពេលប្រកាសលទ្ធផលថ្ងៃ 29 សីហាថាលទ្ធផលនៃការប្រឡងបាក់ឌុបគឺការច្របាច់ទឹកដបយកទឹកមួយនេះគឺជាការលើកឡើងរបស់លោកយមត្រីដែលបានវាតម្លៃលើលទ្ធផលកំណែទម្រង់ថ្មីរបស់ក្រសួងអប់រំកាលពីថ្ងៃច័ន្ទម្សិលមិញ នៅលើទំព័រទស្សនៈភ្នំពេញប៉ោះដាក់ចំណងជើងថាតម្លៃសញ្ញាបត្រប្រឡងបាក់ឌុបលើកទី2ត្រូវមាននីតិទៀបជាងទី1តាមភ្នំពេញប៉ោះក្រសួងអប់រំត្រូវចេញគោលការណ៍ឲ្យបានច្បាស់ដើម្បីកុំឲ្យខូចស្តង់ដាររបស់អ្នកប្រឡងជាប់លើកទី1និងកុំឲ្យមានភាពរញ៉េរញ៉ៃដែលអាចប្រឡងលើកទី3ឡើងវិញទៀតភ្នំពេញប៉ោះបានផ្ដល់ដំណោះស្រាយ5ចំណុចដែលរួមមានបើបេក្ខជនប្រឡងបាក់ឌុបជាប់លើកទី2នេះ มันอาจตัวบานนิติปีอาดอเออโดยกาปีเลือกตีมวยเต้คือบานตรมแต่มูชอบหายเมียนชมุกทำไมทาเออเดอร์ได้ชีกาบัญเจนิติในเลือกสัญญาบัตรที่ดาวนิเจปีกาตอวาจำลุดในทลีวิ้งพลุมเป็นป๊อปสเซธาแต่นักกรรมการตีมวยในรอสเพียสัญญาดอสรายจำลุดได้เอาประชีพรอด นูคือคณะกรรมการตัวตู้เปียบันดังสุดมนุษย์ในรอสเทียบานซ่อนยานึ่งสวายโรคดำนอสรายจุนประชิบรอดได้เมียนจำนวนได้ทลีแต่งบูนแค่เฮาได้บานล้างหมอกสนะในตอวานในพนมปิงดักเงียบสวายโรคดำนอสราย
គណៈកម្មការទី1រដ្ឋសភាដែលមានអ្នកតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានកំណត់ពេលដោះស្រាយបញ្ហាដីធ្លីនោះពីមួយសប្តាហ៍រហូតដល់មួយខែដើម្បីបញ្ចប់ចំនួនចាប់ផ្ដើមដំបូងរឿងអ្នកភូមិឡពីងនៅខេត្តកំពង់ឆ្នាំងតាមរយៈទឹកប្រជុំការពីថ្ងៃច័ន្ទ រីឯក៏សន្តិភាពវិញបានផ្សាយថាអ្នកតវ៉ាដីធ្លីមួយក្រុមទៅរដ្ឋសភាមួយក្រុមទៅសាលារដ្ឋធានីនោះគឺការពីថ្ងៃច័ន្ទអ្នករស់នៅតំបន់បង្កក់ជាមួយសហគមន៍បរិយាកាលព្រមទាំងអតីតអ្នកភូមិបង្កក់បាននាំគ្នាឈោតវ៉ាបិទច្រកចេញចូលរបស់សាលារដ្ឋធានីភ្នំពេញដើម្បីបង្ខំឲ្យអាជ្ញាធរពន្យាការផ្ដោះប្លង់កម្មសិទ្ធិដីធ្លីដល់ពួកគាត់រីឯមួយក្រុមទៀត ចូលលើកបដាស្រែកតវ៉ានៅមុខរដ្ឋសភាជាក្រុមប្រជាពលរដ្ឋមកពីបីខេត្តគឺបាត់ដំបងបន្ទាយមានជ័យនិងខេត្តប៉ៃលិនយកញាត់ទៅដាក់ជូនរដ្ឋសភារឿងទំនាស់ដីធ្លីក្នុងខែកញ្ញានេះសាលារដ្ឋាភិបាលភ្នំពេញចាប់ផ្ដើមដំណើរការខ្សែរថយន្តប្រុងចំនួន3ខ្សែទៀតក៏ត្រូវបានភ្នំពេញប៉ោះកម្ពុជាថ្មីនិងខ្សែកោះសន្តិភាពលើកយកមកចុះផ្សាយនោះគឺការពីថ្ងៃទី1កញ្ញាម្សិលមិញ ឡានក្រុងដល់9គ្រឿងត្រូវបានដាក់ឲ្យដំណើរការដោយពង្រីកផ្លូវរត់លើផ្លូវព្រះមនីវងចេញដំណើរពីចំណតគីឡូម៉ែត្រលេខ5តាមផ្លូវជាតិលេខ5រង្វង់មូលស្តាត់ចាស់មហាវិថីព្រះមនីវងស្ពានច្បារអំពើឆ្ពោះទៅផ្លូវជាតិលេខ1រហូតដល់ចំណតរថយន្តបឹងឈូករួចត្រឡប់មកវិញចំណែកឯខ្សែទី2នឹងចាប់ផ្ដើមនៅថ្ងៃទី7កញ្ញានិងខ្សែទី3ចាប់ផ្ដើមនៅថ្ងៃ15កញ្ញារថយន្តក្រុងទាំង3ខ្សែនោះនឹងរត់លើផ្លូវធំៗរហូតដ
ខណៈដែលក្រសួងអប់រំបានសង្ខេបមេរៀនសម្រាប់សិស្សប្រឡងបាក់ឌុបលើកទី2សិស្សានុសិស្សជាច្រើនរយនាក់បានសម្រុកទៅកាន់សាលាឈ្នួលដើម្បីស្វែងរកគ្រូបន្ថែមបង្រៀនបន្ថែមនៅចំណុចខ្វះខាតដើម្បីត្រៀមប្រឡងដែលនឹងចាប់ផ្ដើមនៅថ្ងៃទី13ខែតុលាខាងមុខនេះបន្ទាប់បីជាពេលវេលាខែកក៏ពិតមែនប៉ុន្តែសិស្សទាំងអស់បានបញ្ញាយកជ័យជំនះសម្រាប់ការប្រឡងលើកទី2នេះឲ្យតរតែបានសូមតបបទយកការដែលរៀបចំដោយសិស្សមេសាដូ
ក្រោយការប្រកាសលទ្ធផលប្រឡងបណ្ឌិតបានរយៈពេល3ថ្ងៃដែលបានបង្ហាញថាមានសិស្សជាង70%បានប្រឡងធ្លាក់នោះមានសិស្សសានុសិស្សជាច្រើនបានស្វែងរកទៅកាន់សាលាបង្រៀនគូបន្ថែមសាលាបង្រៀនគូជ័យទវីដែលជាទីតាំងល្បីក្នុងការបង្រៀននៅខាងក្រៅវិទ្យាល័យបាក់ទូក្នុងទីក្រុងភ្នំពេញ នៅទីនោះមានយុវសិស្សប្រុសស្រីដែលមានស្ពាយសម្ពាធរៀងរៀងខ្លួនបាននាំគ្នាប្រមូលសម្រុកស្វែងរកថ្នាក់រៀនគូបន្ថែមក្នុងថ្ងៃនេះខ្ញុំមករៀនគួរដើម្បីត្រៀមការប្រឡងលើកទី2ជាយាមរៀនក្នុងរយៈពេល1ខែនេះ ពីព្រោះក្រសួងក៏គេបន្ទូលឲ្យពួកខ្ញុំដែរតែគាត់ដាក់មេរៀនឲ្យធ្វើស្រាលៗហើយគាត់កំណត់មេរៀនច្បាស់ថាឲ្យពួកខ្ញុំរៀនមេរៀនណាមេរៀនណាជាការរៀនគួរបន្ថែមដើម្បីត្រៀមប្រឡងនៅថ្ងៃទី13តុលាដែលសិស្សសានុសិស្សថ្នាក់ទី12ប្រមាណជាង60,000នាក់នៅទូទាំងប្រទេសកម្ពុជាត្រូវត្រៀមខ្លួនប្រឡងយកសញ្ញាបត្រចំណេះដឹងទូទៅសាជាថ្មីម្ដងទៀតអ្នកខ្លះមកជាក្រុមមិត្តភ័ក្តិអ្នកខ្លះមកម្នាក់
ជាសំខាន់មួយចំនួនអ្នកខ្លះស្កាត់មកពីតាមបណ្ដាខេត្តអ្នកខ្លះទៀតជាសិស្សរស់នៅក្នុងទីក្រុងភ្នំពេញ សិស្សប្រុសមកពីវិទ្យាល័យកំពង់ភ្នំខេត្តកណ្ដាលម្នាក់ដែលសុំមិនបញ្ចេញឈ្មោះមកដើម្បីត្រៀមប្រឡងលើទី2បងមានមុខវិជ្ជាអីគេខ្លះគ្រូជីវៈខ្មែរពីមេសិស្សានុសិស្សតាំងពីម៉ោង គ្រូបង្រៀនរូបវិទ្យានៃវិទ្យាល័យបាក់ទូកដែលមានញឹកក្នុងការបង្រៀនគួរបន្ថែមនេះបានរៀបរាប់ពីទស្សនវិជ្ជានៃថ្ងៃចាប់ដើមដំបូងបង្រៀនគួរនិថាឃើញថាសិស្សគាត់ជើញមករៀនច្រើនត្រៀមលើកប្រឡងបាក់ដូបលើកទី2នេះឃើញថាគាត់មកលើកនេះអត់ដូចពីដើមឆ្នាំទេការពីដើមឆ្នាំគាត់គិតថាក៏សួងចេះតែនិយាយដល់អញ្ចឹងគាត់រៀនលេឡោបដោបដោបពេលនេះគាត់គិតថាគាត់ខំប្រឹងប្រែងស្ដាប់ដើម្បីទទួលយកជោគជ័យលើកទី2នេះ
ដើម្បីជាចំណេះដឹងពិតប្រាកដនៅក្នុងខ្លួនសិស្សយកចិត្តទុកដាក់ហើយកុំតែទៅផ្ទះគាត់អត់សូវដែលមើលទេអញ្ចឹងក្នុងពួកគាត់លើកទី 2 ហ្នឹងគឺហ៊ានម៉ោង
ពីមុនគឺអាងទូតសាបអាងធ្លៀងនិយាយសាអាងរួចមើលគេចឹងអ្នកដែលជាប់ពីមុនភាកច្រើន ជាប់ដោយសារចំណេះដឹងជុំវិញខ្លួនហើយចំណេះដឹងផ្ទាល់ខ្លួននេះ បាននាំគ្នាជជែកពីការប្រឡងនិងការតឹងតែងរបស់ក្រសួងអប់រំអ្នកខ្លះបញ្ជាក់យោបល់ថាក្រសួងអប់រំកែទម្រង់លឿនពេកនិងរឹតបន្តឹងតែពេលប្រឡងសហជាតិមិនបានរឹតបន្តឹងពេលកំពុងសិក្សានោះទេសិស្សក្រុមម្នាក់មកពីវិទ្យាល័យបាទូកដែលបំរុងចូលរៀនម៉ោងគណិតវិទ្យាបានលើកឡើងថាបើសិនជាការរៀបចំបង្គោលយ៉ាងល្អដែរអាចមិនល្អបើអត់លើកលែងតែសិស្សវិទ្យាលឿនពេកទោះបីជាទូកក៏ដោយក៏ចង់បត់មករកឲ្យបានរបស់វាអត់ចាំទេតែកាប់ពេលប
chân là phía phần lõng mình một khai nó đừng ai xa mang một khai nữa chứ dù dù chẳng dừng có bao nhiêu không mới có ổn không đây là sở sợi mẹ một phì vì chỉ lại cùng bụng khu nôm khai còn nào vĩnh có ba rung lất phí chân tập hiếp này cả phần lõng sở thang là phía ca phía phần lõng chân em đi bà phía thịt cho chân em muốn cứ việc khó khăn chân em cứ tăng tay những tên dưỡng dược ấy cho bà anh đi bà anh để bớt khiếu và tốt tập phần năng gì không biết là có bột đáy có việc ai dưỡng cho đáy hai dân cho tới cái chai dương nó khuya và phê dân cho tới cái chai dương mà đoàn tiền hai phê bà lõng dương ông nhân sịt bạc mươi và dọn ấy nhảy nhảy bàn đi nghĩa cho bây giờ gọi bàn đài bắt cái chân máu ở đó dương mươi và dọn ở đó dương mươi ở đó dương thùm lõng nẹ đặc tình hay cái đài ấy cho lõng ấy gọi bàn đài nguyên nẹ trôi bình đặc kia nguyên nẹ và trang một cô còn lùi bình chất chúng nó khắc lạ ra con phù tha bởi dương mà tăng chân cầu ôi sắp sắp khó ôi khó ôi kìa sắp khó hiện ra thì tôi ôi ca ốc luôn nhưng nguyên ca vì chẳng rõ anh đâu mà ta bằng phù tha cho mi tìm mua chi phí đến cửa xuống ôi sơ dô chất tập đại phù sơ ca của lõ nó nguyên ơ sơ bạc mơ sở ấy chân ôi phù một trăm thả chân ôi sơ dô chất tập đại không ca mơ sơ ôi mơ mơ và dòng mơ ấy chân chân sơ mơ tha của sơ cửa xuống của ta bằng lại sơ hay chân của là ta ôi sơ phê phê chân ôi sơ không hiền hay ôi phê và lõ tăng chân sơ ôi tập mang đó thôi để ta tàng hóa chấm thì tập vượt thay đổi chấm đấy vậy thôi ta thì đang chạm mặt thứ rồi thôi bị trong chấm tôi về một lòng chứng của ai vừa sơ nắng chạm mặt rồi đang những viên lại là riêng đi khi ta những khoa cái khổ bị ập trâu của riêng chẳng hề về khoa tôi tới họ biết sao sợ nhiều máu riêng lên lo lắng tăng đạo chấm thôi vậy rồi tới nhom ra nhà chân thang nhom đừng kho mời yên là bay một lòng lực cái pi nắng nhom đừng thử một lòng ở chuồng mà thứ lẽ bây giờ cũng không bao giờ là xa được dương อดคอมบังเฮียนยังช่วยบ้านหายบ้านญาติทางคัดคอมศึกษาแบบใบเตรียมบอลเลือกที่ปีอย่างนั้นจบได้บอลคัดคอมเฮียนตั้งปีตู้ตู้หายที่อาบ้านจะเตะละอ้อให้จะบ้านจบอาจจะส้มอัดส้มไอ้เฉาเนี่ยส้มละโยกการโชว์โชว์เบอร์เหมือนอาโยกการโชว์โชว์ส้มสวงเวียงบัตรทอยเลยติดอย่างใบสัวคุณนี่สัวนังการกัดบัตรทูเลยอย่างโชว์ติดติดมา อดมีนละจบไปจบไอ้บอกก่อนอดเยอะบรรทุกช่อมเมียเต้สนองไปก็บรรทุกบรรทุกบรรทุกได้ก้อนเยอะไอ้ชวนนั่งมันเจ้าคลาเต้เติมสกันนั่งสะอาดเยอะมันหาสับล้างช่วงเพื่อช้อนมันหน่อจะสับเชียงให้ในดอกชวนที่บอกจะสับกดไหนนั่งควาสันติด้วยก่อนช่วงใดกูกาบอกยืมกูจะสาบไปมาคือบรรทุกในช่วงนี้มันจะบอกโบกทีมาคือมุ้ยที่ปีสมบัติบรรทุกมาช่วงหมดเพื่อได้เติมช่วงคือสาบไปนั่นไม่ทะเลทาเนี่ยแต่ร้องนู้นกูทาก่อนเย็นมาปิดปุ๊บกัด มาติดตามยากาตั้งคนไอ้ท้องตามยากาคือความโปรตีนสูงท้องนั่นแหละคือมันคือของได้ในขนมปากกาก็ดูมีกรรมเป็นไรนี่ค่ะจริงๆสมัครเพียรเนี่ยในจุ่มวิ่งเนี่ยแต่ความอ่อนนี่คือท่าตรังสดใสที่ทำรองปัจจุบันจีมินการสนมโปรตีนศาสนาอัยกรุสุงอบรมบรรทุบรรทอยบรรทุกโครงการประลองลึกดีปีนี้ก็ได้ ก็ปัญไตกระซุ่งอบรมบานอ่างท้าเนื้อตาบุงรุ่งตามกู้กาจังระบอกคลื่นระดายนี่มาตามกาบินเจ้าพิลุกรุสลินแนะนำเปียกระซุ่งอบรมบัตุใบจีเมียนสะสานุสะประมาณจึงประมวยเมื่อเนี่ยบานทะเลก็ได้ก็ปัญไตกระซุ่งอบรมเนื้อตาลงเบิงท้า
ក្នុងការប្រឡងលើកទី2ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី13តុលាខាងមុខនឹងមានលទ្ធផលល្អប្រសើរព្រោះថាក្រសួងបានសង្ខេបមេរៀនសំខាន់ៗចំនួន4មុខវិជ្ជាសម្រាប់សិស្សសានុសិស្សនោះគឺមុខវិជ្ជាគណិតវិទ្យារូបវិទ្យាគីមីវិទ្យានិងជីវវិទ្យាសម្រាប់ជាគន្លឹះក្នុងការប្រឡងរួចរាល់អស់ហើយមុខវិជ្ជាសង្ខេបដែលសិស្សសានុសិស្សអាចរកបាននៅក្នុងគេហទំព័ររបស់ក្រសួងអប់រំនិងក្នុងបណ្ដាញសង្គម ហើយជោគជ័យរបស់គាត់មិនត្រឹមតែការប្រឡងទេគឺជោគជ័យនៅក្នុងការសិក្សាកម្រិតឧត្តមសិក្សាការសិក្សាកម្រិតវិជ្ជាជីវៈរបស់គាត់ហើយចំណុចចុងក្រោយគឺអនាគតនៃអាជីពរបស់គាត់នៅពេលខាងមុខទន្ទឹមនឹងការប្រកាន់គោលជំហរតឹងរឹងរបស់ក្រសួងដល់ដែរនេះ តែកជនក៏បានបង្ហាញពីការបញ្ញាចិត្តដើម្បីប្រឡងលើកទី2ខាងមុខនេះដោយប្រើប្រាស់សមត្ថភាពរបស់ខ្លួនផងដែរ លោកនេះតាមជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបរិញ្ញា FE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយវិទ្យុបរិញ្ញាអន្តរជាតិសូមអរគុណចំពោះភក្តីភាពរបស់អស់លោកអ្នកដែលតែងតែគាំទ្រការផ្សាយរបស់យើងសូមអរគុណសិហាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងតាការីនៃវិទ្យុបរិញ្ញាទាំងអស់សូមអរគុណសូមជម្រាបលា លោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង។